ម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺខ្ញុំបាននាំគ្រួសាររបស់ខ្ញុំមកលេងច្រកព្រំដែនអានសេះទៀតហើយហើយមកម្ដងនេះគឺលក្ខណៈគ្រួសារធំតែម្ដងគឺសមាជិកច្រើនបងប្អូនហើយថ្ងៃដែលយើងឡើងមកនេះគឺចំថ្ងៃប្រហោះហើយអាកាសធាតុក៏រៀងក្តៅបន្តិចហើយបងប្អូនថ្ងៃនេះប៉ុន្តែពេលដែលយើងចូលទៅដល់ច្រកផ្លូវដែលយើងត្រូវដើរចូលទៅគឺអាកាសធាតុបានប្រែប្រួលបងប្អូនគឺមេឃស្ទុំហើយក៏ស្រួលដល់ការដែលយើងធ្វើដំណើរដើរលេងអញ្ចឹងណាបងប្អូននេះគឺជាទេសភាពថតពីលើទៅបងប្អូនហើយកូនស្រីខ្ញុំគឺថាសប្បាយចិត្តមែនទេនៅតែបានមកដល់កន្លែងដើរលេងមិនដែរចេះថារោរឿងអីទេស្រួលណាស់កូនខ្ញុំទាំងពីរទាំងបីគឺចូលចិត្តដើរលេងតែមកហើយនេះគឺជាសកម្មភាពរបស់បងប្អូនខ្មែរយើងណាគាត់រោបានជាមួយនឹងកសិផលធម្មជាតិអានេះគឺជារីហើយនឹងមានបន្លែប្លុកមានកសិផលផ្សេងផ្សេងបងប្អូនដែលគាត់យកទៅលក់ឲ្យខាងថៃគេមកទិញអញ្ចឹងលក់បានក្នុងតម្លៃមួយដែលសមរម្យដែរបងប្អូននិយាយទៅខ្មែរយើងគឺមានតែរបស់អញ្ចឹងឯងបងប្អូនយកទៅលក់ខុសពីខាងថៃគេលក់របស់ហូបច្រើនហើយនឹងរបស់ដែលថាប្រើប្រាស់របស់នាំចេញទៅជាទឹកសុទ្ធអីគឺសម្បូរហើយនេះមីងអ្នកភូមិជាមួយគ្នាគាត់អៀនកាមេរ៉ាមើលទៅគាត់អត់ហ៊ានមើលមកកាមេរ៉ាទេគាត់លក់ច្រើនដែរមានត្រីមានកដូបមានអីហើយនេះគឺផ្លូវនៅខាងខ្មែរយើងទីអត់ទាន់ចូលដល់ដីថៃទេលូត្រាណាតែយើងឆ្លងកាត់តំបន់ដែលតម្រួតថៃយាមហើយនេះគឺជាសកម្មភាពរបស់បងប្អូនខ្មែរយើងអូសទឹកសុទ្ធចេញបងប្អូននិយាយទៅអ្នកនៅរោនៅនឹងរោអូសរោអីជីវភាពគាត់ក៏រៀងក្រនបើដែរបងប្អូនមួយជើងបានតម្លៃប្រហែលជា50ទៅ60បាតដែរបងប្អូនតាមដែលខ្ញុំសួរគាត់ហើយបងប្អូនមើលចុះនេះតំណែងដឹកចេញពីថៃគឺច្រើនមានមួនមានអីអញ្ចឹងទៅប៉ុន្តែខាងខ្មែរយើងដូចជាមិនសូវមានអីនាំចូលទៅខាងថៃទេបងប្អូនតោះតែដល់រដូវស្វាយរដូវអីបានសបោហើយនេះគ្រួសាររបស់ខ្ញុំគឺមកប៉ុណ្្នឹងបងប្អូនឥឡូវយើងបានចូលមកដល់ក្នុងផ្សារថៃហើយបងប្អូនកន្លែងនេះគឺស្តង់គេបោះដុំទឹកសុទ្ធបងប្អូនចង់បានប្រមាណ100យូប្រមាណ1000យូក៏បានដែរឲ្យតែកំងទុកមុនហើយនេះគឺជាសកម្មភាពអ្នកលក់នៅខាងក្នុងផ្សារថៃបងប្អូនមានបុកល្ហុងមាន់អាំងមឹកអាំងអីអញ្ចឹងណាបងប្អូនស្រេចតែយើងកំងមានបកាមានអីទូទៅដូចតែផ្សារខ្មែរយើងដែរទេបងប្អូនហើយតម្លៃក៏សមរម្យដែរបងប្អូនមិនថ្លៃជាងខ្មែរហើយក៏មិនថោកជាងអីណាស់ណាដែរហើយអ្នកលក់ភាគច្រើនគឺថៃតែគាត់អាចនិយាយភាសាខ្មែរបានស្ដាប់ភាសាខ្មែរបានមកដល់ទីនេះបងប្អូនមិនបាច់ភ័យថាខ្វះអីហូបទេបងប្អូនឲ្យតែយើងដូរលុយបានមកច្រើនមកគឺមិនខ្វះទេមានផ្លែឈើមានអីនិយាយទៅឲ្យតើរបស់ហូបនៅទីនេះគឺមានសពគ្រប់ទាំងអស់ហើយបងប្អូនត្រូវការតិចតិចក៏មានដែរគ្រាន់តែថាខាងប្រទេសថៃហ្នឹងគេអត់អាចដាក់លក់ជាសាធារណៈដូចប្រទេសខ្មែរយើងទេបើយើងចង់ទិញគេអញ្ចឹងទោះយើងសួររអញ្ចឹងណាអញ្ចឹងច្បាប់ទម្លាប់គេគឺល្អមួយយ៉ាងហើយផ្លែឈើគឺតម្លៃធូរថ្លៃណាបងប្អូនมันដល់ខ្មែរយើងទេតម្លៃអាចទូថ្លៃជាងត្រឹម 2-3000 រៀលក្នុង1គីឡូអីចឹងណាចំពោះគ្រឿងសមុទ្រគឺមានដូចនៅផ្សារខ្មែរទូទៅអញ្ចឹងបងប្អូនមានងាវមានមឹកស្នូកមានមឹកកំប៉ុងមានក្តាមមានបកាអីចឹងណាបងប្អូនហើយសបោជាងគេគឺកន្លែងលក់ផ្លែឈើហើយនិងកន្លែងលក់បុកល្ហុងមាន់អាំងបាយដំណើបហើយថ្ងៃនេះគឺខ្ញុំហេងមែនតើខ្ញុំមកជួបបងប្អូនមកពីខាងប្រទេសថៃ
គាត់ត្រូវជាពូជាមីងរបស់ខ្ញុំគាត់ជាបងប្អូនខាងម្ដាយខ្ញុំហើយអត់បានណាត់គ្នាទេគឺជាសំណាងមែនតែនបងប្អូនអើយ